យើងជាឪពុកម្ដាយជាញឹកញាប់តែងតែមានផលវិបាកក្នុងការដែលបង្ហាត់បង្រៀនកូនយើងមិនអាចគ្រប់គ្រងកលៈទេសៈបានហើយយើងមិនប្រកាសថាយើងកំពុងតែធ្វើអ្វីទេជាញឹកញាប់យើងជាឪពុកម្ដាយតែងតែមានអារម្មណ៍ថាមួម៉ៅយើងនិយាយនឹងធ្វើអ្វីមួយដែលធ្វើឲ្យយើងស្ដាយក្រោយប៉ុន្តែវាមិនគួរបែបដូច្នោះទេមានរបៀបមួយដែលយើងអាចដឹកនាំកូនរបស់យើងដោយសេចក្តីស្រឡាញ់និងចេះគ្រប់គ្រងខ្លួនឯងនៅក្នុងវគ្គសិក្សាមួយនេះអ្នកនឹងស្វែងយល់ពីកូនរបស់អ្នកកាន់តែប្រសើរជាងមុនហើយអ្នកនឹងរៀនពីគន្លឹះផ្សេងៗពីរបៀបដែលបង្ហាត់បង្រៀនកូនឲ្យក្លាយទៅជាមនុស្សដែលមានសីលធម៌ល្អនិងមានទំនួលខុសត្រូវនៅក្នុងសង្គមបន្ទាប់ពីបានរៀននៅវគ្គសិក្សាមួយនេះហើយអ្នកនឹងទទួលបាននៅទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយកូនរបស់អ្នកនិងចាប់ផ្ដើមមានភាពរីករាយនៅក្នុងក្រុមគ្រួសាររបស់អ្នកបន្ថែមទៀតHello everyone and welcome to the 5th lesson of our parenting course. សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់មេរៀនទី5នៃវគ្គការចិញ្ចឹមបីបាច់កូន Today's topic is character development. ថ្ងៃនេះមេរៀនរបស់យើងគឺនិយាយអំពីការអភិវឌ្ឍបុគ្គលិកលក្ខណៈរបស់យើង And what is character? តើអ្វីទៅជាបុគ្គលិកលក្ខណៈ So character is something that reflects our moral values that we have in our hearts. អញ្ចឹងបុគ្គលិកលក្ខណៈរបស់យើងគឺឆ្លុះបញ្ចាំងអំពីតម្លៃនៃសីលធម៌ដែលមាននៅក្នុងយើង A person of a good character has strong and good moral values and you can see that on the way how the person behaves. អញ្ចឹងមនុស្សដែលមានបុគ្គលិកលក្ខណៈល្អគឺគាត់ឆ្លុះគឺគាត់មានតម្លៃខាងសីលធម៌បង្ហាញតាមអិរិយាបថរបស់គាត់ And God called us Christians to be of moral excellence to have a very good excellent character. អញ្ចឹងពួកយើងជាគ្រិស្តបរិស័ទព្រះជាម្ចាស់បានត្រាស់ហៅពួកយើងមកហើយពួកយើងមានបុគ្គលិកលក្ខណៈហ្នឹងបង្ហាញពីបុគ្គលិកលក្ខណៈនៃព្រះជាម្ចាស់ផងដែរ And it's not just about being different from the world. មិនមែនគ្រាន់តែជាភាពខុសប្លែកគ្នា But when we have moral excellence, when we have a good character, we actually show the character of God to the world. ពេលដែលយើងមានអត្តចរិតល្អគឺយើងបង្ហាញអត្តចរិតរបស់ព្រះជាម្ចាស់ទៅកាន់មនុស្សជុំវិញខ្លួនយើង So in the Bible in Matthew 5:16, Jesus said,Let your light shine before men, that they see your good works and glorify your Father in heaven. អញ្ចឹងនៅក្នុងគម្ពីរម៉ាថាយចំពុក5ខ16ចូលឲ្យពន្លឺរបស់អ្នករាល់គ្នាបំភ្លឺមនុស្សទាំងឡាយដូច្នេះដែរគេនឹងឃើញអំពើល្អដែលអ្នករាល់គ្នាប្រព្រឹត្តហើយលើកដំកើងសេរីរុងរឿងព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានបរមសុខ So how can we shine our light?តើយើងអាចបង្ហាញនៅពន្លឺរបស់យើងទៅកាន់ពិភពលោកដូចម្តេច We shine in the way that we live the relationships in our lives. គឺយើងអាចបង្ហាញនៅពន្លឺរបស់យើងទៅកាន់មនុស្សជុំវិញខ្លួនតាមរបៀបដែលយើងរស់នៅរាល់ថ្ងៃ And each one of us we have 6 natural kinds of relationships. អញ្ចឹងពួកយើងម្នាក់ៗគឺពួកយើងមានទំនាក់ទំនងបែបធម្មជាតិហ្នឹង6ចំណុច Yes, we have a relationship with authorities. គឺយើងមានទំនាក់ទំនងទី1គឺនិយាយអំពីសិទ្ធិអំណាច We have relationship with our parents. គឺទំនាក់ទំនងជាមួយឪពុកម្ដាយ We have relationship with older people. មានទំនាក់ទំនងជាមួយមនុស្សវ័យចំណាស់ Then we have relationship with our siblings and our peers, our friends. គឺយើងមានទំនាក់ទំនងជាមួយនឹងមិត្តភ័ក្តិឬក៏បងប្អូនបង្កើតរបស់យើង We have relationship with the property of other people. ហើយយើងមានទំនាក់ទំនងជាមួយនឹងទ្រព្យសម្បត្តិរបស់អ្នកដទៃ And we have a relationship with the nature around us. ហើយយើងមានទំនាក់ទំនងជាមួយនឹងធម្មជាតិដែលនៅជុំវិញខ្លួនយើង So we will look at each one of these relationships. ឥឡូវនេះយើងនឹងទៅរាល់ចំណុចទាំង6នឹងទាំងអស់គ្នា And see what God tells us how we can live this relationship in a way that we shine our light. ហើយយើងនឹងឃើញនៅរបៀបដែលព្រះជាម្ចាស់ចង់ឲ្យយើងមានទំនាក់ទំនងទាំង6នឹងនៅក្នុង6ចំណុចហ្នឹង So the first relationship is our relationship with the authorities. អញ្ចឹងទំនាក់ទំនងទី1គឺនិយាយអំពីសិទ្ធិអំណាច So in the Bible God said
នៅក្នុងព្រះគម្ពីរ Let everyone be subject to the governing authorities, for there is no authority except from God, and those which exist are appointed by God. នៅក្នុងរួមជំពូក13ខ1មនុស្សគ្រប់រូបត្រូវស្ដាប់បង្គាប់អាជ្ញាធរត្បិតអំណាចទាំងឡាយសុទ្ធតែមកពីព្រះជាម្ចាស់គឺព្រះអង្គបានតែងតាំងឲ្យមានអំណាចទាំងនឹងឡើង So God put all the people in authority in that place. គឺព្រះជាម្ចាស់បានឲ្យមនុស្សនៅគ្រប់កន្លែងដែលគេអាចមានសិទ្ធិអំណាច And he tells us that it's our job to obey them and follow the rules. ហើយព្រះជាម្ចាស់បានប្រាប់មកកាន់យើងថាគឺយើងត្រូវគោរពមនុស្សទាំងអស់នោះគ្រប់ច្បាប់តាមអ្វីដែលគេបានកំណត់ And we also have to teach our children to do the same. ហើយយើងជាឪពុកម្ដាយក៏យើងត្រូវការហាត់បង្រៀនកូនរបស់យើងដូច្នោះដែរ And authorities are put in place so that we would have order in our society. គឺThe authorities, សិទ្ធិអំណាច God put them in place so we would have order in our society, that there is no chaos, that we have some rules to make order. គឺព្រះជាម្ចាស់បានដាក់ឲ្យតាមលំដាប់ And when we follow the rules, ពេលដែលយើងគោរពច្បាប់ we actually commit to do fair play. គឺពួកយើងបានបដិញ្ញាថាធ្វើដោយយុត្តិធម៌ As Christians, we commit ourselves to fair play because we respect the people around us. ពួកយើងជាគ្រឹះបរិស័ទដូច្នេះពួកយើងបានបដិញ្ញាថាយើងនឹងធ្វើដោយយុត្តិធម៌នៅចំពោះមនុស្សដែលនៅជុំវិញខ្លួនយើង Because the rules are here so that everybody would feel comfortable in the society. គឺច្បាប់គឺចង់ឲ្យយើងមានសុខុមាលភាពនៅជុំវិញនៅក្នុងសង្គមរបស់យើងសូមតើ So as Christians, we should obey the law and obey the authorities for the love of the people that live with us and not out of fear of getting a fine. ពួកយើងជាគ្រឹះបរិស័ទដូច្នេះពួកយើងត្រូវគោរពច្បាប់ហើយគោរពនៅសិទ្ធិអំណាចដែលមនុស្សទាំងអស់នោះបានឲ្យច្បាប់មកកាន់យើងហើយយើងត្រូវការអនុវត្ត Yes. So we obey the law because God told us to do so and because we love the people around us. ពួកយើងគោរពច្បាប់ពីព្រោះយើងត្រូវតែគោរពតាមដោយសារតែព្រះជាម្ចាស់បានដាក់ច្បាប់នឹងមក And you may ask, so what is the difference if you obey the law because you love the other people or you obey the law just because you don't want to get a fine? មានរឿងអ្វីកើតឡើងបើសិនតែយើងគោរពច្បាប់ចរាចរណ៍គ្រាន់តែគោរពតាមអ្វីដែលគេបានកំណត់ហើយមួយផ្សេងទៀតយើងគោរពតាមដោយសារយើងចង់ជៀសវាងពីការផាកពិន័យ If we obey the law because we appreciate and respect the people around us, we will obey the law all the time, even if we know that nobody is looking and there is no way we will get caught or we'll have to pay a fine. បើសិនបើយើងគោរពច្បាប់យើងគោរពតាមច្បាប់ដែលគេបានកំណត់គឺយើងsorry That's okay. It's too long. Yes, let's cut it a little bit. So, if you obey the law just because you are you want to avoid getting a fine, បើសិនជាយើងគោរពច្បាប់គ្រាន់តែយើងចង់ជៀសវាងនៅការផាកពិន័យ you will not obey the law all the time. គឺយើងនឹងមិនគោរពច្បាប់គ្រប់ពេលវេលានោះទេ But you will obey only when you feel like there is a high chance that you might get caught. ប្រហែលជាយើងគោរពច្បាប់ទៅតាមដោយសារដែលយើងអត់ចង់ទទួលការផាកពិន័យនឹង Yes. But if you obey the law for the love and appreciation of the people around you, you will obey the law all the time. បើសិនជាយើងគោរពច្បាប់តាមអ្វីដែលព្រះជាម្ចាស់បានដាក់ឲ្យដូច្នេះយើងនឹងគោរពដោយសេចក្តីស្រឡាញ់ហើយយើងនឹងគោរពតាមគ្រប់ពេលវេលាទាំងអស់ So an example. ឥឡូវនឹងដល់ឧទាហរណ៍មួយ In Cambodia, នៅក្នុងប្រទេសកម្ពុជាយើង during the daytime, ក្នុងអំឡុងពេលថ្ងៃ almost all the people wear a helmet. ចឹងមនុស្សគ្រប់ស្ទើរតែគ្រប់មនុស្សគ្រប់គ្នាគាត់ពាក់មួកសុវត្ថិភាព But once the sun sets down, ប៉ុន្តែពេលដែលថ្ងៃលិច
And we know that the policemen are not on the street anymore. ហើយយើងដឹងថាប៉ូលីសគាត់អត់នៅចាំផាកនៅផ្លូវនឹងទៀតទេ And we know nobody's going to catch us and we're not going to have to pay a fine. ដូច្នេះប៉ូលីសនឹងអត់ចាប់យើងទេយើងមិនចាំបាច់បង់ថ្លៃផាកពិន័យនឹងទេ We see many people ride a motor without a helmet. ហើយយើងឃើញមនុស្សភាគច្រើននៅពេលយប់គាត់ជិះគាត់បើកបរអត់ពាក់មួកសុវត្ថិភាព So you see the difference. គឺយើងឃើញនៅភាពខុសគ្នា If you care about the rule and the people around you, if you respect the authority, you will do it during the day and during the night. បើសិនជាយើងមានការគោរពទៅកាន់អ្នកដទៃហើយយើងបារម្ភយើងព្រួយដូច្នេះយើងនឹងគោរពតាមច្បាប់គ្រប់ពេលវេលា And your children watch you and look how you behave. អញ្ចឹងកូនរបស់យើងមើលមកកាន់យើងដែរនៅអ្វីដែលយើងនៅអិយាបថដែលយើងបានប្រព្រឹត្ត And they will copy your behavior. ហើយគាត់នឹងចម្លងនៅអិយាបថដែលយើងបានធ្វើ So what does your behavior teach your children? តើអិយាបថបែបណាដែលយើងចង់បង្រៀនទៅកាន់កូនរបស់យើង To follow the authorities because we have to, not to get fined. យើងត្រូវគោរពតាមច្បាប់ដោយសារយើងអត់ចង់ទទួលបានការផាកពិន័យហ្នឹង Or you teach your children that they should obey the authority because God put them a place and we respect the people that we live with. ឬក៏យើងបង្រៀនទៅកាន់កូនរបស់យើងថានេះគឺជាច្បាប់នៃអាជ្ញាធរដែលមនុស្សគ្រប់គ្នាត្រូវតែគោរពតាម Yes. So we move to the second point. ឥឡូវយើងនឹងទៅចំណុចទី We all have a relationship with our parents. 2យើងទាំងអស់គ្នាសុទ្ធតែមានទំនាក់ទំនងជាមួយនឹងឪពុកម្ដាយរបស់យើង And God says in the Bible, ហើយព្រះជាម្ចាស់បានមានព្រះបន្ទូលនៅក្នុងខគម្ពីរ Honor your father and mother that your days may be long upon the land which the Lord your God is giving you. នៅក្នុងនេះខមណាំងចំពុក20ខ12ចូលគោរពមេដាបិតារបស់អ្នកដើម្បីឲ្យអ្នកមានអាយុយឺនយូរនៅលើដីដែលព្រះអង្គម្ចាស់ជាព្រះនៃអ្នកប្រទានដល់អ្នក So we parents have a natural authority over our children. ពួកយើងជាឪពុកម្ដាយគឺយើងមានសិទ្ធិអំណាចទៅលើកូនរបស់យើង And children are to obey us. ហើយកូនរបស់យើងត្រូវតែស្ដាប់បង្គាប់ឪពុកម្ដាយ And children will not automatically obey us and follow our authority. ហើយដោយសារគាត់ជាកុមារដូច្នេះគាត់ការគោរពរបស់គាត់គឺមិនតែងតែគោរពតាមរហូតនោះទេ It's in our human nature that we don't want to have anybody above us. We want to make our own decisions. គឺវាដូចជានៅបែបធម្មជាតិយើងអត់ចង់ទំនាក់ទំនងនឹងយើងអត់ចង់ឲ្យមាននរណាម្នាក់ដែលនៅពីលើយើងក្នុងការដែលគ្រប់គ្រងយើងទេយើងចង់សម្រេចចិត្តធ្វើអ្វីដោយខ្លួនឯង So it is the task of us parents to teach this to our children and to implement that natural parent authority in the family. នេះហើយគឺជាភារកិច្ចដែលអ្នកជាឪពុកម្ដាយត្រូវបង្រៀនទៅកាន់កូនរបស់អ្នក But in the same time ប៉ុន្តែពេលព្រមគ្នានោះដែរ a parent's authority a Christian parent's authority is very gentle, is very loving, is consistent. ហើយឪពុកម្ដាយដែលជាគ្រឹះបរិស័ទគឺយើងបង្រៀនកូនដោយសិទ្ធិអំណាចដែលព្រះជាម្ចាស់ចង់ឲ្យយើងបង្រៀនទៅកាន់កូនរបស់យើងដោយ It's very loving, ដោយសេចក្តីស្រឡាញ់ gentle, ហើយភាពលងលោម kind, ចិត្តសប្បុរស consistent, always the same. ហើយប្រើអារម្មណ៍របស់យើងឲ្យនៅជាប់លាប់ជានិច្ច It's not proud, អត់មានអំនួតនោះទេ it's not unkind, ហើយមិនមែនអត់ចិត្តល្អ or unfair. ឬក៏អត់សមភាព So biblical authority is motivated by love and is only used when needed in order for children to learn. អញ្ចឹងសិទ្ធិអំណាចរបស់យើងគឺយើងប្រើប្រាស់នៅពេលដែលយើងត្រូវការលើកទឹកចិត្តប៉ុន្តែ Sorry បង That's okay. So it's just for encouraging children and helping them to learn.
អញ្ចឹងគឺតេតងនឹងសិទ្ធិអំណាចនឹងយើងត្រូវការលើកទឹកចិត្តកូនៗរបស់យើងដើម្បីឲ្យគាត់បានរៀនពីការទាំងអស់ហ្នឹង Yes. Very good. អរគុណ So when the children are very young, ពេលដែលកូនៗរបស់យើងនៅតូច we lead our children with power and authority. គឺយើងដឹកនាំកូនៗរបស់យើងដោយកម្លាំងហើយនិងអំណាច So our kids need to follow because we make them follow us. កូនរបស់យើងត្រូវតែស្ដាប់តាមយើងដោយសារតែយើងបានប្រាប់គាត់ថាឲ្យធ្វើត្រូវតែធ្វើ And if they don't listen, there will be a consequence. We will have to remove them or do something about it. But we kind of force them to listen. ប្រសិនបើជាកូនរបស់យើងអត់ស្ដាប់តាមអ្វីដែលយើងបានបង្គាប់គាត់ទេយើងត្រូវតែconsequence We just make them listen. ដូច្នេះយើងត្រូវតែឲ្យគាត់ស្ដាប់ Yes. And as the kids get older, ប៉ុន្តែនៅពេលដែលកូនរបស់យើងធំឡើង we lead them more by our good relationship, by the strong good relationship that we have with our children. គឺយើងត្រូវដឹកនាំកូនរបស់យើងដោយទំនាក់ទំនងដែលរឹងមាំ And when we become adults, ហើយនៅពេលដែលយើងធំពេញវ័យ we do not obey our parents anymore. ហើយយើងនឹងមិនស្ដាប់បង្គាប់ឪពុកម្ដាយទៀតទេ But we respect them. ប៉ុន្តែយើងគោរពទៅកាន់ពួកគាត់វិញ And God wants us to respect our parents from our heart. ដូច្នេះព្រះជាម្ចាស់ចង់ឲ្យយើងគោរពទៅកាន់ឪពុកម្ដាយរបស់យើងដោយចេញពីចិត្តរបស់យើង And not out of duty because we have to. មិនមែនដោយសារតែកាតព្វកិច្ចដែលយើងត្រូវតែធ្វើនោះទេ So honoring our parents as adults doesn't mean that we have to do what they say. ការផ្ដល់កិត្តិយសទៅកាន់ឪពុកម្ដាយនៅពេលដែលយើងធំពេញវ័យគឺមិនមែនគ្រាន់តែស្ដាប់នៅអ្វីដែលគាត់បានប្រាប់យើងឲ្យធ្វើនោះទេ But we still stay very respectful and we can disagree. ពួកយើងsorry បងម្ដងទៀត We can disagree with our parents when we are adult. ពួកយើងអាចជំទាស់នៅធ្វើការជំទាស់នៅពេលដែលយើងធំឡើង But we have to do it in a respectful way. ប៉ុន្តែយើងត្រូវតែធ្វើដោយការគោរព Exactly. So honoring parents, even in Cambodian culture, it's very, very important. អញ្ចឹងការឲ្យតម្លៃការគោរពសំទោសការគោរពទៅកាន់ឪពុកម្ដាយនៅក្នុងប្រទេសកម្ពុជាយើង is very important thing. គឺវាពិតជាសំខាន់ខ្លាំងមែនទែន I would say much more than in the country where I come from. ខ្ញុំអាចនិយាយបានថាគឺវាសំខាន់ខ្លាំងមែនទែនជាងពេលដែលយើងមើលទៅកាន់ប្រទេសនៅជុំវិញខ្លួនរបស់យើង And it's a very beautiful thing. ហើយនេះគឺជាភាពស្រស់ស្អាតដែលយើងមាន But you as a parent need to be aware ប៉ុន្តែអ្នកជាឪពុកម្ដាយអ្នកត្រូវតែដឹង that you are now shaping your relationship with your children. ដែលយើងកំពុងតែបង្រៀននៅឲ្យកូនរបស់យើងនៅដួងចិត្តដែលល្អ And it depends on you and your relationship how your children will respect you later when they're adults. It depends on your relationship with your children how they will respect you once they're adult. គឺអាស្រ័យលើទំនាក់ទំនងរបស់ឪពុកម្ដាយជាមួយនឹងកូនតើយ៉ាងម៉េចដែរនៅពេលដែលគាត់ធំឡើងគាត់នឹងស្ដាប់តាមរបៀបដែលយើងបង្រៀនទៅកាន់គាត់ឬមួយក៏អត់ It depends how they will respect us, not follow us, but respect us. What kind of respect they will show to us once they are already adult. If they will respect us from their heart, or will they respect us just because they have to, out of duty, because it's the culture. សំទោសបងឥឡូវខ្ញុំជិះយកម្ដងទៀតគឺអាស្រ័យទៅលើទំនាក់ទំនងដែលកូនរបស់យើងមានចំពោះឪពុកម្ដាយតើទំនាក់ទំនងបែបណាគាត់នឹងបង្ហាញនិងផ្ដល់ការគោរពទៅកាន់ឪពុកម្ដាយពេលដែលគាត់ធំឡើង Yes, exactly. Will it be from their heart
or will it be just because they have to? It's their duty because it's the culture. ហើយគាត់គោរពតាមយើងដោយសារតែកាតព្វកិច្ចឬមួយក៏គាត់គោរពឪពុកម្ដាយដោយចេញពីចិត្តរបស់គាត់ So it depends on you parents. គឺអាស្រ័យទៅលើយើងជាឪពុកម្ដាយបង្រៀនទៅកាន់គាត់ Good. The third point. ឥឡូវយើងដល់ចំណុចទី3 we should respect older people. យើងត្រូវតែគោរពមនុស្សចាស់ In the Bible, God says, "You shall rise up before the gray-headed and honor the presence of an old man and fear your God. I am the Lord." នៅក្នុងខគម្ពីរលេវីវិន័យជំពូក19ខ32បានចែងថាត្រូវចេះអោនលំទោននៅចំពោះមុខចាស់ជរានិងលើកិត្តិយសចាស់ព្រឹទ្ធាចារ្យចូលគោរពកោតខ្លាចព្រះរបស់អ្នកយើងជាព្រះអង្គម្ចាស់ So it is very easy that when people get very old and they have no power anymore and they start to forget things. គឺពិតជាងាយស្រួលមែនទែនចំពោះមនុស្សចាស់ដោយសារគាត់មានវ័យចំណាស់ហើយគាត់អត់មានកម្លាំងទៀតទេ They forget things. ហើយគាត់មានការចងចាំមិនសូវល្អ That the younger people lose respect for them. ហើយយើងជាក្មេងៗគាត់បាត់បង់ការគោរពទៅកាន់មនុស្សចាស់ And God, our God, is very famous for protecting the weak. ដូច្នេះព្រះជាម្ចាស់របស់យើងគឺពិតជាចង់ការពារនៅភាពទន់ខ្សោយ So in the Bible he talks about protecting and cherishing children, widows and older people. នៅក្នុងព្រះគម្ពីរព្រះជាម្ចាស់បាននិយាយថាការពារ respect. Oh yes, protect. Sorry, yes, protect children, widows, ការពារកុមារ women who lost their husbands, single mothers, ស្ត្រីមេម៉ាយ and old people. ហើយនឹងព្រឹទ្ធាចារ្យចាស់ជរា Because they are powerless and it's very easy to be disrespectful to weak people. ពីព្រោះគាត់ជាមនុស្សដែលទន់ខ្សោយ Yes, and it's easy to not show respect to the people who are ហើយវាងាយស្រួលមែនទែនក្នុងការដែលយើងមិនចាំបាច់បង្ហាញការគោរពទៅកាន់មនុស្សទាំងអស់ហ្នឹង Yes, and this is another moral value from the Bible that is very integrated in the Cambodian culture. ហើយមានតម្លៃនៃសិលធម៌នៅក្នុងប្រទេសកម្ពុជារបស់យើងពិតជា it's so much in the culture to respect older people. It's beautiful. គឺវាបង្ហាញនៅក្នុងវប្បធម៌កម្ពុជារបស់យើង Yes. But in Cambodia it even goes that far that we do not show extra respect only to people who are very old, but we also show extra respect to anybody who is older than ourselves. នៅក្នុងប្រទេសកម្ពុជារបស់យើងផ្ដល់ការគោរពទៅកាន់មនុស្សចាស់មិនត្រឹមតែផ្ដល់ការគោរពទៅកាន់មនុស្សចាស់ទេយើងក៏ផ្ដល់ការគោរពទៅកាន់មនុស្សដែលមានអាយុចាស់ជាងយើងអាយុបងយើង At the same time, I see that there is less respect given or shown to people who are younger than ourselves. ហើយទន្ទឹមនឹងពេលនឹងដែរខ្ញុំក៏បានមើលឃើញថាយើងក៏មិនមានការគោរពទៅកាន់មនុស្សដែលមានអាយុក្មេងវ័យក្មេងកុមារ Exactly. So the younger someone is, the less respect this person gets. អញ្ចឹងបើសិនជាគាត់មានអាយុកាន់តែក្មេងដូច្នេះយើងអត់មានការគោរពទៅកាន់គាត់ទេ So I try to make a picture of how that works. ខ្ញុំព្យាយាមបង្ហាញរូបភាព or how I see it. នៅរបៀបដែលខ្ញុំបានមើលឃើញ So little babies, children, they get very little respect. អញ្ចឹងចំពោះកុមារដែលគាត់តបនឹងកើតគឺគាត់អត់មានការគោរពទាល់តែសោះ0លេខ0 And as we get older, we get more and more and more and more respect, and we have the most respect when we are the oldest. ពេលដែលយើងមានអាយុកាន់តែច្រើនទៅរហូតដល់លេខ100ហ្នឹងយើងទទួលបានការគោរពពេញទំហឹងតែម្ដងនេះ So as we stand anywhere, somewhere in life, in here, in the middle, ប្រហែលជាយើងនៅចន្លោះនេះ we show less respect to all these people
who are younger than we are. គឺយើងបង្ហាញការគោរពទៅកាន់មនុស្សដែលមានវ័យប្អូនយើងវ័យក្មេងជាងយើងហ្នឹងតិចជាង As beautiful as it is to see the extra respect that is shown to the older people, គឺពិតជាមានភាពស្រស់ស្អាតមែនទែនពេលដែលមើលឃើញថាមនុស្សដែលនៅចន្លោះនេះគាត់គោរពទៅកាន់មនុស្សដែលមានវ័យចំណាស់ជាងគាត់ I would really love to see also more respect towards the younger people. ហើយខ្ញុំក៏សប្បាយចិត្តដែរហើយសប្បាយចិត្តដែរក្នុងការដែលឃើញយើងអាចគោរពទៅកាន់មនុស្សដែលមានវ័យក្មេងជាងយើង Especially children, ជាពិសេសគឺកុមារតែម្ដង because they get the least respect. ពីព្រោះគាត់ទទួលបានការគោរពតិចមែនទែន And God loves all the people equally. ហើយព្រះជាម្ចាស់គឺស្រឡាញ់មនុស្សគ្រប់គ្នាស្មើភាពគ្នា We all have equal value in His eyes. ពួកយើងទាំងអស់គ្នាគឺមានតម្លៃនៅក្នុងព្រះនេត្ររបស់ព្រះជាម្ចាស់ No matter how old we are. ទោះបីជាយើងអាយុប៉ុន្មានក៏ដោយ And so we should also respect our children. ដូច្នេះយើងត្រូវតែគោរពទៅកាន់កុមារទៅកាន់កូនៗរបស់យើងដែរ So as parents, I would like you to encourage you to not, for example, laugh at your children in front of other people. ឥឡូវអ្នកជាឪពុកម្ដាយខ្ញុំចង់លើកទឹកចិត្តទៅកាន់អ្នកគ្រប់គ្នាថាអត់ចង់ឲ្យអ្នកសើចចំអកទៅកាន់កូនរបស់យើងនៅចំពោះមុខអ្នកដទៃ Don't make bad jokes about your children. កុំនិយាយកំប្លែងបែបអាក្រក់ទៅកាន់កូនរបស់យើង Don't talk about your children's weak points in front of other people. កុំនិយាយពីចំណុចខ្សោយរបស់កូនរបស់យើងនៅចំពោះមុខអ្នកដទៃ And also don't ignore children. ហើយក៏កុំបដិសេធទៅកាន់កូនរបស់យើងដែរ If you come to a place where there are adults and children, បើសិនជាយើងទៅកន្លែងមួយដែលមានមនុស្សពេញវ័យហើយនឹងក្មេងៗ also say hi to the little children that you know. យើងក៏ត្រូវនិយាយសួស្តីទៅកាន់កូនក្មេងដែលតូចដែរ That shows them respect and shows them that they are valuable. ហើយនេះហើយជាការបង្ហាញការគោរពទៅកាន់កុមារតូចៗហ្នឹង So I see often that when parents are in company of other adult people, they tend to tell their children to go to the side and go away and not disturb the adults. ជាញឹកញាប់ខ្ញុំសង្កេតឃើញថាពេលដែលឪពុកម្ដាយនៅជាមួយនឹងមនុស្សពេញវ័យឬក៏មិត្តភ័ក្តិរបស់គាត់ហើយចាប់ផ្ដើមមានការបដិសេធទៅកាន់កូនរុញច្រានកូនទៅកន្លែងផ្សេង And sometimes that is the right thing because the topics you will talk about is just not something for children's ears. ពេលខ្លះនេះជារឿងត្រឹមត្រូវពេលដែលអ្នកធ្វើឲ្យកូនរបស់អ្នកទៅកន្លែងផ្សេងឲ្យឆ្ងាយអត់នៅជាមួយនឹងមនុស្សធំទេ But imagine how your child feels when you tell him during the day, "Oh, you're my dear son, you're my dear daughter, I love you so much." And then the neighbor comes and all of a sudden, go away, go to the room in the back. I need to talk to the adult person. សូមឪពុកម្ដាយសម័យមើលថាបើក្នុងអំឡុងពេលថ្ងៃយើងមានទំនាក់ទំនងល្អជាមួយកូនរបស់យើងថាអូកូនឯងគឺជាកូនសម្លាញ់របស់ម៉ាក់កូនឯងគួរឲ្យស្រឡាញ់ណាស់ម៉ាក់ពិតជាស្រឡាញ់កូនអីចឹងណានិយាយមានទំនាក់ទំនងល្អប៉ុន្តែមួយរំពេចនោះពេលក្រោយមកមានមិត្តភ័ក្តិឬក៏មនុស្សធំនៅជាមួយយើងហើយយើងចាប់ផ្ដើមនិយាយថាកូនឯងទៅលេងឲ្យឆ្ងាយពីកន្លែងហ្នឹងទៅ So sometimes it's okay to do that, to tell the children to go away. ពេលខ្លះគឺជារឿងត្រឹមត្រូវដែលយើងប្រាប់កូនរបស់យើងឲ្យទៅលេងកន្លែងផ្សេង But often the conversations we have with adults are nothing very special that the children could not listen to as well. បើសិនបើប្រធានបទឬក៏ការនិយាយរបស់យើងជាមួយនឹងមិត្តភ័ក្តិឬក៏មនុស្សធំហ្នឹងវាធម្មតាវាអត់សំខាន់ទេ So I would like you to encourage you to let your children be a part of it and feel comfortable being around adult people. ខ្ញុំលើកទឹកចិត្តឲ្យបងប្អូន
ឲ្យកូនរបស់អនុញ្ញាតឲ្យកូនរបស់យើងនៅជាមួយនឹងក្រុមមនុស្សធំដែរដើម្បីឲ្យគាត់បានឮពីអ្វីដែលយើងបាននិយាយដែរ And if you are worried that your children will be disrespectful, បើសិនបើយើងមានការព្រួយបារម្ភថាកូនរបស់យើងនឹងមានធ្វើការរំខានចំពោះការសន្ទនារបស់យើង I want to teach you a little skill ខ្ញុំក៏ចង់បង្រៀនជំនាញទូចមួយទៅកាន់បងប្អូនទាំងអស់គ្នា that you can teach to your children. ដែលបងប្អូនទាំងអស់គ្នាអាចបង្រៀនទៅកាន់កូនអ្នកទាំងអស់គ្នា And with that skill, your children can, in a very polite and respectful way, interrupt your conversation. ហើយជំនាញទូចហ្នឹងនឹងបង្រៀនទៅកាន់កូនរបស់អ្នកដែរដើម្បីឲ្យប្រកាសថាកូនរបស់អ្នកគាត់មានការរំខានប៉ុន្តែរំខានដោយការគោរពមកកាន់យើងជាឪពុកម្ដាយដែរ So here is how it goes. ឥឡូវនេះខ្ញុំនឹងបង្ហាញឥឡូវនេះតើរបៀបណាដែលយើងនឹងបង្ហាញជំនាញនឹងទៅកាន់កូនរបស់យើង So let's say Rina, you are a mother. ឥឡូវនិយាយថាខ្ញុំជាម្ដាយ And you are talking to an adult person over there. ឥឡូវនេះខ្ញុំកំពុងតែមានការសន្ទនាជាមួយមនុស្សធំជាមួយមិត្តភ័ក្តិរបស់ខ្ញុំចុះ And I'm Rina's child. ហើយគាត់គឺជាកូនរបស់ខ្ញុំ And I really need to ask my mom something very quickly, but she's talking to that lady. ប៉ុន្តែកូនរបស់ខ្ញុំគាត់មានទុរៈគាត់មានសំណួរក្នុងការដែលសួរមកកាន់ម៉ាក់ So what I teach my children to do, I tell them to come to me quietly. ប៉ុន្តែអ្វីដែលខ្ញុំបានបង្រៀនទៅកាន់កូនរបស់ខ្ញុំពេលដែលកូនរបស់ខ្ញុំមានសំណួរឬក៏អ្វីបន្ទាន់ត្រូវសួរម៉ាក់កូនត្រូវតែមកជិតម៉ាក់ហើយ Without talking, just put their hand on my shoulder and squeeze gently. មកជិតម៉ាក់ស្ងាត់ស្ងាត់ដោយមិននិយាយអ្វីទាំងអស់ហើយដាក់ដៃនៅលើស្មារបស់ម៉ាក់ហើយសង្កត់តិចតិច And mothers or fathers, you put your hand on your child's hand. ហើយយើងជាឪពុកឬក៏ជាម្ដាយយើងយកដៃដាក់នៅលើដៃកូនរបស់យើង And you also squeeze a little bit ហើយយើងក៏ធ្វើការសង្កត់ថ្នម to show your child, I know that you're waiting for me, that you need to speak to me. As soon as I can, I will make a small break in the conversation and I will turn to you. ពេលដែលម្ដាយដាក់ដៃលើកូនហើយសង្កត់បន្តិចហ្នឹងមានន័យថាម្ដាយដឹងថាកូនឯងមានទុរៈសួរម៉ាក់ប៉ុន្តែម៉ាក់ហ្នឹងញែកពេលវេលាបើសិនជាម៉ាក់អាចធ្វើទៅបាន 2-3 នាទីទៀតម៉ាក់ហ្នឹងត្រឡប់ទៅកូនវិញ So keep your hand here ដាក់ដៃលើកូនរបស់អ្នកបែបនេះ until you're ready to say to your friend រហូតតើតែយើងមានពេលវេលានិយាយប្រាប់ទៅកាន់មិត្តភក្តិរបស់យើង I'm sorry Bong Srai, excuse me for a moment. សូមអភ័យទោសទៅកាន់បងស្រីដែរឥឡូវខ្ញុំមានសូមពេល 2-3 នាទី So you just turn around to your child ហើយយើងបែរមកកាន់កូនរបស់យើងវិញ and you ask, yes darling, how can I help you? ហើយយើងនិយាយថាកូនសម្លាញ់តើម៉ាក់អាចជួយអ្វីទៅកាន់កូនបាន And then you let your child ask you the question or say what they want to say, and you don't make long conversations, it's just a short question, and you say, you give the answer and you let your child go and play again. ហើយអនុញ្ញាតឲ្យកូនរបស់យើងនិយាយនៅអ្វីដែលគាត់មានសំណួរចង់សួរម៉ាក់ហ្នឹងមិនប្រើពេលវេលាយូរទេតែ 2-3 នាទីហើយឲ្យគាត់និយាយនៅអ្វីដែលគាត់ចង់ប្រាប់មកកាន់ម៉ាក់ហើយម៉ាក់ឲ្យចម្លើយទៅកាន់គាត់បន្ទាប់មកយើងឲ្យគាត់ទៅលេងវិញបាន So the child goes and plays ហើយកូនរបស់យើងចេញទៅហើយលេង and you just turn back to your friend and you say, where did we stop? ហើយយើងគ្រាន់តែបែរត្រឡប់ទៅវិញហើយនិយាយទៅកាន់មិត្តភ័ក្តិរបស់យើងថាតើយើងនិយាយដល់ចំណុចណាហើយឥឡូវយើងអាចបន្តបានអញ្ចឹងណា Okay, so this is something that you have to train your children. You need to show them how that works at home at a quiet time when you have time to show them. នេះគឺជាជំនាញមួយដែលបងប្អូនទាំងអស់គ្នាអាចបង្រៀនទៅកាន់កូនបងប្អូនទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នានៅផ្ទះ And you have to remind them every time before you are going to meet other people, you remind them of how it works and how they can come to you and put their hand on your shoulder. អ្នកជាឪពុកម្ដាយអ្នកត្រូវតែតែងតែរំលឹកគាត់គ្រប់ពេលវេលានៅរបៀបដែលខ្ញុំបានបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាមិញហ្នឹង And you have to be patient and you have to explain that many times. យើង
ទៀមទាការអត់ធ្មត់មែនទែនដែលយើងត្រូវអនុវត្តហើយធ្វើវាម្ដងហើយម្ដងទៀតរហូតដល់ដំណើរការ But once they learn it, ប៉ុន្តែពេលដែលកូនរបស់យើងរៀន it's a very respectful way how the children can come to you while you're talking to other people. គឺពិតជាពោពេញទៅដោយការគោរពមែនទែនពេលដែលកូនរបស់យើងគាត់មកកាន់យើង Yes. ចា Another point that I want to shortly talk about is greeting. ហើយមានចំណុចមួយទៀតនិយាយអំពីការស្វាគមន៍ So again, in Cambodia, very respectful greetings. ម្ដងទៀតហើយនៅក្នុងប្រទេសកម្ពុជាយើងការស្វាគមន៍នឹងពិតជាទទួលបានការគោរពខ្លាំង That ជំរាបសួរ ដែលនិយាយអំពីជំរាបសួរ very graceful, very respectful. គឺពោពេញទៅដោយការគោរពនិងព្រះគុណមែនទែន And I see that parents start teaching the smallest children to put the hands together and say hello. ហើយខ្ញុំបានមើលឃើញឪពុកម្ដាយនៅប្រទេសកម្ពុជាភាគច្រើនគឺគាត់បង្រៀនកូនរបស់គាត់ទោះបីជាកូនរបស់គាត់នៅទូចក៏ដោយក៏ឲ្យជំរាបសួរ Very beautiful. គឺពិតជាមានភាពស្រស់ស្អាតមែនទែន But as in every other country, in Cambodia as well, there are some shy children. ប៉ុន្តែទោះបីជានៅប្រទេសផ្សេងឬក៏នៅក្នុងប្រទេសយើងក្មេងៗខ្លះគាត់មានការខ្មាស់អៀន And it's very embarrassing for the parents if their shy child just doesn't say hello. ហើយគឺពិតជាមានភាពអាម៉ាស់មែនទែនចំពោះឪពុកម្ដាយបើសិនជាកូនរបស់យើងគាត់អៀនខ្មាស់អៀន So I just want to encourage you ខ្ញុំគ្រាន់តែចង់លើកទឹកចិត្តអ្នក to keep training your shy child to be respectful and say hello to other people. ព្យាយាមបង្វឹកបង្រៀនទៅកាន់កូនដែលមានភាពខ្មាស់អៀននឹងរហូតដល់គាត់បង្ហាញការគោរពនឹង Shyness is not an excuse to not be respectful. ការអៀនខ្មាស់នឹងមិនមែនជា It cannot be an excuse. មិនមែន excuse លេអរគុណនោះ មានលេទៀតទេ អញ្ចឹងការអៀនខ្មាស់នឹងវាមិនមែនជាលេសក្នុងការដែលនិយាយថាគាត់អត់គោរពនឹងដោយសារតែគាត់អៀនទេ And when you meet before you meet people, it's good to remind your shy child that soon he or she will meet older people and you practice Jumrip Sua with them just a couple of minutes before they then have to do it. ពិតជាល្អមែនទែនពេលចង់រំលឹកទៅកាន់បងប្អូនទាំងអស់គ្នាថាមុនពេលដែលយើងទៅជួបមនុស្សគ្រប់គ្នាឬក៏ទៅជួបនរណាម្នាក់ក៏ដោយយើងត្រូវរំលឹកទៅកាន់កូនរបស់យើងមុនពេលដែលគាត់ទៅឲ្យគាត់ជម្រាបសួរឬក៏ឲ្យគាត់ធ្វើអីមួយអញ្ចឹងណា And then once you stand in front of the people ពេលហើយដល់ពេលដែលយើងឈរនៅចំពោះមុខអ្នកដទៃ and your child freezes and doesn't say Jumrip Sua ហើយកូនរបស់យើងកំពុងតែដកដង្ហើមវែងហើយនិយាយអត់និយាយថាជម្រាបសួរ Don't start to fight with your child or say bad things to your child ប៉ុន្តែយើងកុំព្យាយាមព្យាយាមអីចេះ Don't say bad things to your child because you're embarrassed. Everybody's embarrassed when our children don't say hello. I understand that. លើកទឹកចិត្តថាយើងជាឪពុកម្ដាយពេលដែលដល់មួយជំហានទៀតដែលយើងឈរនៅចំពោះមុខអ្នកដទៃហើយយើងចង់ឲ្យកូនរបស់យើងជម្រាបសួរទៅកាន់គាត់ប៉ុន្តែកូនរបស់យើងអត់ធ្វើទេអញ្ចឹងអត់ចង់ឲ្យយើងជាឪពុកម្ដាយនឹងបង្ខំគាត់ឬក៏និយាយពាក្យមិនល្អទៅកាន់គាត់ទេនៅចំពោះមុខអ្នកដទៃនឹង Even though we are very embarrassed. ទោះបីជាយើងមានការអាម៉ាស់មែនទេនៅពេលហ្នឹង Instead, you just look at the other person and you say, I'm so sorry, we are working on it. ជំនួសឲ្យការអាម៉ាស់ហ្នឹងយើងត្រូវតែហ៊ានប្រឈមមុខយើងនិយាយជាមួយនឹងអ្នកដែលទល់មុខយើងហ្នឹងនិយាយថាពិតជាសុំទោសមែនទែនពួកយើងកំពុងតែធ្វើការហ្នឹងឲ្យបង្វឹកបង្ហាត់គាត់ Yes. ឥឡូវហ្នឹង And then when you come home after the meeting, ប៉ុន្តែបន្ទាប់ពីយើងមានការជួបជុំហ្នឹងយើងត្រឡប់ទៅផ្ទះវិញ then you sit down with your shy child ហើយយើងអង្គុយចុះជាមួយនឹងកូនរបស់យើងដែលគាត់អៀន and you talk about what happened. ហើយនិយាយអំពីរឿងរ៉ាវដែលកើតឡើង
and you explain one more time how important it is to show respect to the people by greeting with ជំរាបសួរ ហើយនិយាយជាមួយកូនរបស់យើងឲ្យច្បាស់ថាតើការហេតុអីបានការជំរាបសួរនឹងពិតជាមានសារៈសំខាន់ and you will even maybe have to use some consequences to show the child how important this is to you and that you really expect your child to do that ប្រហែលជាយើងជាឪពុកម្ដាយពេលខ្លះត្រូវការដាក់ពិន័យហើយដោយសារគាត់អត់ស្ដាប់តាមអ្វីដែលយើងបង្រៀនទៅកាន់គាត់ Good. So that was about the respect for older people, and we are moving to the next relationship, and that is respect for siblings and peers, friends. ឥឡូវនេះយើងដល់យើងចាប់មួយចំណុចទៀតឥឡូវយើងចូលចំណុចថ្មីមួយទៀតដែលនិយាយអំពីទំនាក់ទំនងជាមួយនឹងមិត្តភ័ក្តិហើយនឹងបងប្អូនបង្កើតរបស់យើង So as parents, I want to encourage you that you teach your children that they are each other's best friend. អ្នកជាឪពុកម្ដាយអ្នកត្រូវបង្រៀនទៅកាន់កូនរបស់អ្នកថាកូនគឺជាបងប្អូនបង្កើតហើយក៏ជាមិត្តភ័ក្តិដ៏ល្អបំផុត And I really want to encourage you that you do not accept your children talk bad to each other, say each other bad words, or even hit each other. ហើយប្រាប់ទៅកាន់កូនរបស់យើងថាមិនយើងជាបងប្អូនបង្កើតហើយជាមិត្តភ័ក្តិសម្លាញ់ជាមិត្តភ័ក្តិដ៏ល្អនៅក្នុងជីវិតរបស់យើងដូច្នេះមិនត្រូវនិយាយពាក្យមិនល្អទៅកាន់បងឬក៏ប្អូនរបស់យើងដាច់ខាត And if one of your children is hitting their brother or sister, it's not the right reaction to hit that child back. ហើយបើសិនជាមានកូនរបស់យើងម្នាក់គាត់វាយកូនម្នាក់ទៀតដូច្នេះយើងត្រូវនិយាយប្រាប់គាត់ថាការវាយនឹងអត់ល្អទេអ្នកអត់អាចវាយតបទៅកាន់ប្អូនឬក៏បងយើងម្ដងទៀតបានទេ You need to find a better consequence for the bad behavior. យើងត្រូវតែស្វែងរកការធ្វើវិន័យទៅកាន់កូនរបស់យើងឲ្យគាត់ទទួលការរងលំបាកបន្តិច So either you will maybe take your child away, you will separate them. ប្រហែលជាយើងត្រូវការយកកូនយើងចេញហើយបំបែកគាត់ទាំងពីរ Or the child, we will talk more about consequences in one of the following lessons. But just remember for now, do not hit the child who is hitting other children. It's not a good way to deal with that. សូមចងចាំថាយើងមិនត្រូវវាយកូនរបស់យើងទេបើសិនជាកូនរបស់យើងបានវាយទៅកាន់កូនផ្សេងទៀតអត់វាយទេ Yes. Another thing I would like to encourage you with your children is that you are very careful about not provoking your children to jealousy. ហើយចំណុចមួយទៀតដែលខ្ញុំចង់លើកទឹកចិត្តទៅកាន់អ្នកទាំងអស់គ្នាគឺទាក់ទងនឹងបង្រៀនកូនរបស់យើងកុំឲ្យគាត់មានការចំណែនគ្នា Yes. Because it's very common and very easy that children compare each other. គឺវាមានភាពងាយស្រួលមែនទែនដែលកូនរបស់យើងធ្លាក់ទៅក្នុងការប្រៀបធៀបគ្នាទៅវិញទៅមក And we as parents we can help a lot. ដូច្នេះយើងជាឪពុកម្ដាយយើងអាចជួយគាត់បានច្រើនណាស់ So for example, ឥឡូវឧទាហរណ៍ថា if you have one child who is really good at school and then another child who is struggling at school, ឧទាហរណ៍ថាកូនមួយគឺគាត់ប៉ាកែខាងរៀនឬក៏កិច្ចការដែលគាត់ធ្វើនៅសាលាគឺគាត់ប៉ាកែហ្មងហើយកូនមួយទៀតគាត់អត់ប៉ាកែទេ it would be really bad for their relationship if you would say to the child with bad grades, "Hey, why are your grades bad again? Why can't you be a good student just like your big sister?" ហើយទំនាក់ទំនងរវាងបងប្អូនពីរនាក់ហ្នឹងគឺពិបាកមែនទែនបើសិនជាយើងជាឪពុកម្ដាយនិយាយទៅកាន់កូនដែលគាត់រៀនអត់ប៉ាកែថាហេតុអីបានកូនឯងមានបន្ទុកតិចកូនឯងធ្វើអត់បានល្អដូចកូនបងសោះ You have to be very careful with the words you use. អញ្ចឹងយើងជាឪពុកម្ដាយយើងត្រូវមានការប្រុងប្រយ័ត្នមែនទែននៅរាល់ពាក្យសម្ដីដែលយើងប្រើប្រាស់ទៅកាន់កូន And don't compare your children to each other. ហើយសូមកុំធ្វើការប្រៀបធៀបចំពោះកូនរបស់យើង So yes, we do not compare our children. ចាគឺយើងមិនត្រូវឲ្យយើងមិនត្រូវធ្វើការប្រៀបធៀបរវាងកូនរបស់យើងទេ Our children will not get better, they will just get more jealous of their sibling.
បើសិនជាយើងធ្វើការប្រៀបធៀបគឺកូនរបស់យើងគឺគាត់អត់មានការប្រសើរឡើងទេគាត់នឹងមានការចំណែនគ្នាហើយ Teach your children and keep telling them this, that each one of them is very unique and special. សូមព្យាយាមបង្រៀនទៅកាន់កូនរបស់អ្នកថាម្នាក់គឺមានជំនាញនិងទេពកោសល្យខុសគ្នាត្រូវតែធ្វើការនៅទេពកោសល្យដែលកូនឯងមានអញ្ចឹងគាត់ចង់និយាយ Yes, every child has a different talent. អញ្ចឹងកូនគឺមានទេពកោសល្យខុសគ្នា And if you want to encourage your child to get better at something, បើសិនជាយើងចង់លើកទឹកចិត្តឲ្យកូនរបស់យើងមានការប្រសើរឡើងត្រង់ចំណុចណាមួយ concentrate on success of this child. So the child should just compare himself with how good he could do it yesterday and try to do it better tomorrow. សូមផ្ដោតលើការដែលកូនយើងគាត់ចង់គាត់មានទេពកោសល្យល្អខាងនឹងហើយប៉ុន្តែយើងចង់ឲ្យគាត់ប្រសើរជាងនឹងទៀតចង់ឲ្យគាត់ធ្វើការនឹងល្អដូច្នេះយើងត្រូវឲ្យ The child should compare himself with yesterday. So he should compare not with his brother or sister, but compare with his own success that he had yesterday and have the goal to do better tomorrow. ចាគឺចង់និយាយថាយើងនិយាយជាមួយកូនរបស់យើងថាកូនឯងធ្វើអានេះបានល្អហើយថ្ងៃនេះប៉ុន្តែចង់ឲ្យកូនធ្វើអាការនឹងឲ្យបានសម្រេចនៅថ្ងៃស្អែកឲ្យបានជោគជ័យអញ្ចឹងគាត់នឹងមានការតស៊ូធ្វើរឿងដែលគាត់ធ្វើរឿងដែលគាត់មានទេពកោសល្យល្អហើយឲ្យកាន់តែប្រសើរជាងនឹងទៀត Don't compare. ហើយគាត់នឹងអត់មានការប្រៀបធៀបទៅកាន់បងប្អូនរបស់គាត់ទេ And it also is good to teach your children to be happy for each other. ហើយក៏ល្អដែរដែលយើងបង្រៀនទៅកាន់កូនរបស់យើងឲ្យកូនរបស់យើងសប្បាយចិត្តនៅអ្វីដែលបងប្អូនរបស់គាត់មាន So if one of the children comes back home with a very good result from a math test, បើសិនជាបងឬក៏ប្អូនរបស់គាត់ត្រឡប់មកផ្ទះវិញជាមួយនឹងពិន្ទុដែលល្អមែនទែន then encourage your other child to also go to his brother or sister and say, "Wow, good job. You really I'm so proud to have such a smart brother." ហើយយើងត្រូវបង្រៀនទៅកាន់កូនរបស់យើងឲ្យកូនយើងចូលទៅកាន់បងប្រុសឬក៏ប្អូនស្រីរបស់យើងដែលគាត់រៀនប៉កែហ្នឹងនិយាយថា wow ខ្ញុំពិតជាមានមោទនភាពណាស់មានបងដែលពូកែមែនទែន Okay, so it is in the there is power in your words as parents. គឺយើងជាឪពុកម្ដាយគឺពាក្យសម្ដីនៅរាល់ដែលយើងនិយាយចេញទៅគឺមានអំណាចមែនទែនសម្រាប់កូន Good. Next topic, the fifth one out of 6. ឥឡូវនេះចូលដល់ចំណុចទី 5 We'll have to hurry. We are talking about our relationship to the property of other people. គឺនិយាយអំពីទ្រព្យសម្បត្តិរបស់អ្នកដទៃ So your children need to understand that behind everything that other people have, ហើយកូនរបស់យើងត្រូវយល់ឲ្យច្បាស់ថានៅពីក្រោយនៅខាងក្រោយនៃរបស់ឬក៏កម្មសិទ្ធិអ្នកដទៃមាន is that person's work. គឺអ្នកដទៃគឺជាការងាររបស់អ្នកដទៃ So somebody worked hard to earn the money to buy something. គឺមាននរណាម្នាក់គាត់ខិតខំប្រឹងប្រែងធ្វើការខ្លាំងដើម្បីទទួលបានលុយ And by respecting the thing that belongs to someone, ហើយតាមរយៈការគោរពទៅកាន់របស់របរដែលអ្នកដទៃមាន we respect that person's work. គឺយើងក៏គោរពទៅកាន់អ្នកម្ចាស់កម្មសិទ្ធិរបស់នឹងដែរ And the best way for a child to understand that is that you also teach your children that with work they can earn money. វិធីដែលល្អដែលអាចបង្រៀនកូនឲ្យគាត់យល់ពីសារៈសំខាន់ហ្នឹងគឺត្រូវឲ្យគាត់មានកិច្ចការងារខ្លះ Yes. So there are two different kind of work that kids do in the house, in the family. គឺមានវិធីពីរដែលកូននៅក្នុងគ្រួសារគាត់តែងតែធ្វើ The first one is just regular chores that kids do in the household. It's their responsibility.
Children should have responsibilities in the home. អញ្ចឹងកូនដោយសារគាត់នៅក្នុងគ្រួសារដែរគាត់ត្រូវមានទំនួលខុសត្រូវនៅក្នុងគ្រួសារដែរ So for example, it might be that your children need to make their bed before they leave the room in the morning. ឥឡូវឧទាហរណ៍ថាប្រហែលជាកូនរបស់យើងគឺគាត់ត្រូវរៀបចំកន្លែងគេងរបស់គាត់ឲ្យស្អាតពេលដែលគាត់ងើបឡើង Or for example, you ask them to set up the table before the meal to put the plates and ឬក៏ឲ្យគាត់រៀបចំតុអាហារមុនពេលដែលយើងញ៉ាំអាហារ Or you ask them to clean the table and wash the dishes after the meal. ឬក៏គាត់អាចសម្អាតតុបាយពេលដែលយើងញ៉ាំហើយ There are many other things, but these are the things that kids should do and not get money for it, just because they're a part of the family and we work together to keep our home nice. ហើយនេះគឺជារបៀបផ្សេងមានច្រើនទៀតប៉ុន្តែនេះគឺជារបៀបដែលកូនទាំងអស់គ្នាគាត់នៅក្នុងគ្រួសារដូច្នេះគាត់ត្រូវតែមានទំនួលខុសត្រូវដែរ But I would like to encourage you to also try to find some special tasks that you could give to your children. ហើយខ្ញុំក៏ចង់លើកទឹកចិត្តទៅកាន់ឪពុកម្ដាយទាំងអស់គ្នាដែរថានឹងរកកិច្ចការមួយដែលឲ្យកូនរបស់យើងគាត់មានទំនួលខុសត្រូវនៅក្នុងគ្រួសារ And these tasks could be an additional opportunity for your child to do if they want and earn some little money. ហើយនេះគឺជាលក្ខខណ្ឌដែលពិសេសដែលកូនរបស់យើងអាចធ្វើវាហើយគាត់ទទួលបានលុយតិចតួចពីការងារហ្នឹង So I know that almost all the kids in Cambodia get 500 riel every day when they go to school. ខ្ញុំដឹងថាជាទូទៅក្មេងៗឬក៏កុមារនៅក្នុងប្រទេសកម្ពុជាយើងមុនពេលដែលគាត់ទៅរៀនគឺគាត់ទទួលបានលុយ500ជារៀងរាល់ព្រឹក And it's almost a human right of a child to get the 500 riel in the morning to go to school. គឺវាចង់ខ្លាចទៅជាសិទ្ធិរបស់កុមារហើយឥឡូវនេះដែលគាត់ទទួលបាន500ដើម្បីទៅសាលា And but still I would like to challenge you ប៉ុន្តែឥឡូវខ្ញុំចង់ជំរុញទឹកចិត្តទៅកាន់បងប្អូន to think if you could maybe tell your children អាចគិតហើយប្រាប់ទៅកាន់កូនរបស់អ្នក that if they want to get so if you count 6 days times 500 riel that would give you by pon 3,000 បើសិនជាយើងគិតមើលថា5ថ្ងៃគាត់ត្រូវធ្វើកិច្ចការហ្នឹងអញ្ចឹង500 ដង You could tell to your child, look, I'm not going to give you money every day. If you want money for a snack, clean my motto every week and I will give you $1. ហើយប្រាប់គាត់ថាខ្ញុំនឹងអត់ឲ្យលុយ500ជារៀងរាល់ព្រឹកទេប៉ុន្តែម៉ាក់ចង់ឲ្យកូនធ្វើកិច្ចការមួយអាចលាងម៉ូតូឲ្យម៉ាក់រយៈពេល5ថ្ងៃហ្នឹងហើយម៉ាក់នឹងឲ្យលុយកូន$1អញ្ចឹងទៅ This way you teach your child that money doesn't just come automatically. It doesn't fall from heaven. ហើយវិធីមួយនេះគឺជាវិធីដែលយើងអាចបង្រៀនទៅកាន់កូនរបស់យើងថាលុយគឺមិនមែនបានមកដោយភាពងាយស្រួលនោះទេយើងត្រូវធ្វើការយ៉ាងលំបាកដើម្បីទទួលបានលុយនឹងមិនមែនមកស្រួលធ្លាក់ពីលើមេឃទេ Exactly. And after your child has worked for the money, he or she will appreciate the money much more and give more value to all the things that he or she has. ពេលដែលកូនគាត់ទទួលបានលុយនឹងហើយគាត់ពិតជាសប្បាយចិត្តហើយគាត់កោតស្ញប់ស្ញែងនៅកិច្ចការដែលគាត់បានខិតខំប្រឹងធ្វើហើយគាត់ទទួលបានលុយនឹងអញ្ចឹងគាត់ឲ្យតម្លៃទៅកាន់អ្នកដែលជាម្ចាស់កម្មសិទ្ធិអ្វីមួយដែលគាត់ប្រើប្រាស់អញ្ចឹងណា Yes. And also if your child breaks something that belongs to someone else or loses something, បើសិនបើកូនរបស់យើងធ្វើរបស់អ្នកដទៃឲ្យបែកបាក់ឬក៏បាត់បង់ខូចខាត I would like you to think about it if there is a possibility how you could make your child be responsible for that. ហើយខ្ញុំលើកទឹកចិត្តបងប្អូនថាឲ្យគិតថាតើកូនរបស់យើងអាចធ្វើអ្វីជំនួសឲ្យអាការខូចខាតនឹងបាន in order to show your child how much value this thing has to the person to whom it belongs. ដើម្បីឲ្យកូនរបស់យើងដឹងថាអារបស់ហ្នឹងគឺមានតម្លៃទៅកាន់អ្នកដទៃមែនទែន
ចំពោះអ្នកដទៃដែលគាត់មានរបស់ហ្នឹងគឺមានតម្លៃសម្រាប់គាត់ So you could think about letting your child wash your moto or do some other things that your child usually doesn't do in the household and give him small money for that work until the child has enough to pay back for the thing that he lost or broke. ហើយដើម្បីឲ្យហើយយើងជាពុកម្ដាយយើងត្រូវគិតថាកិច្ចការអីដែលកូនរបស់យើងអាចធ្វើបានឧទាហរណ៍ដូចជាការលាងម៉ូតូដែលយើងបាននិយាយមិញលាងម៉ូតូ5ព្រឹកបានមកឲ្យលុយអញ្ចឹងលុយហ្នឹងគាត់នឹងទទួលបានហើយគាត់របស់ដែលខូចហ្នឹងគាត់នឹងជំនួសឲ្យវិញទិញវិញ So you have to be also very wise. It depends on how old your child is. ប៉ុន្តែយើងជាពុកម្ដាយយើងត្រូវមានភាពឆ្លាតវៃដែរដោយសារអាស្រ័យទៅលើអាយុកូនរបស់យើងដែរ It depends on how expensive the thing is that the child broke. ហើយក៏អាស្រ័យលើរបស់ដែលកូនរបស់យើងធ្វើឲ្យបាក់បែកខូចដែរ So you might consider that the child just pays one part of the whole price. ប្រហែលជាយើងគិតថាកូនរបស់យើងអាចចេញបានតែពាក់កណ្ដាល But it just teaches the child that he or she has the responsibility and needs to respect the things that belong to other people. តែជាទូនាទីរបស់យើងដែលយើងត្រូវបង្រៀនទៅកាន់កូនរបស់យើងឲ្យគាត់មានទំនួលខុសត្រូវថារបស់របរទាំងអស់ហ្នឹងគឺវាមានតម្លៃសម្រាប់ម្ចាស់ដែលជាកម្មសិទ្ធិហ្នឹង And the last point for today. ហើយចំណុចចុងក្រោយនៅក្នុងមេរៀនហ្នឹង I'm sorry this lesson is way longer than the others. សុំទោសមេរៀនមួយនេះគឺវែងបន្តិច But the last point that we have is our relationship to the nature around us. ប៉ុន្តែចំណុចចុងក្រោយគឺនិយាយអំពីទំនាក់ទំនងជាមួយនឹងធម្មជាតិ There are three reasons why we should be very respectful to the nature. ហើយក៏មានមូលហេតុ3ដែរដែលមូលហេតុដែលយើងត្រូវគោរពទៅកាន់ធម្មជាតិនៅជុំវិញខ្លួនរបស់យើង The first one is God created the nature. ចំណុចទី1ហ្នឹងគឺព្រះជាម្ចាស់បានបង្កើតធម្មជាតិហ្នឹងមក And when you respect something that somebody created, you also respect the creator. ពេលដែលយើងគោរពWhen you respect the thing that somebody made, you also automatically through that respect the person who made it. ហើយបើសិនជាយើងគោរពទៅកាន់ធម្មជាតិដែលព្រះជាម្ចាស់បានបង្កើតយើងក៏គោរពទៅកាន់អ្នកដទៃដែរ No, we respect God. By taking care of the nature, we respect God who created it. បើសិនជាយើងថែរក្សាធម្មជាតិគឺយើងគោរពទៅកាន់ព្រះជាម្ចាស់ពីព្រោះព្រះជាម្ចាស់បានបង្កើតធម្មជាតិនឹងមក Exactly. So if you imagine your child makes a beautiful drawing and comes to you, ឥឡូវសូមសម័យមើលថាបើសិនជាកូនរបស់យើងគូសរូបអ្វីមួយហើយយករូបនឹងមកកាន់ម៉ាក់ and you're not careful with it and you stand on it and you spill some sauce over it and it's really gross in 5 minutes. ហើយយើងអត់ខ្វល់ពីរូបនឹងទេប្រហែលជាយើងដើរជន់ឬក៏មានអីកពុបលើកក្រិចមែនទែនក្តាស់ដែលកូននឹងឲ្យមកកាន់ម៉ាក់ How will your child feel? តើកូនរបស់យើងមានអារម្មណ៍មិនដែរពេលហ្នឹង You showed no respect for what your child did. គឺយើងបង្ហាញគ្មានការគោរពទាល់តែសោះចំពោះអ្វីដែលកូនរបស់យើងបានធ្វើ And it's in the same way with the nature. God created the nature and he gave it to us, and if we don't take care of it, we are not respecting what God did. គឺដូចគ្នាដែរជាមួយនឹងធម្មជាតិដែលព្រះជាម្ចាស់បានបង្កើតបើសិនតែយើងអត់មានការថែទាំអត់មានការខ្វល់ខ្វាយពីវាទេដូច្នេះយើងអត់មានការគោរពទៅកាន់ដែលអ្នកបង្កើតនឹងទេ And second of all, God gave the nature to all the people in this world. ហើយចំណុចទី2នោះគឺព្រះជាម្ចាស់បានឲ្យធម្មជាតិនឹងទៅកាន់មនុស្សគ្រប់គ្នានៅលើពិភពលោក And not even to the people who are living right now, but also to the next generations to come. មិនមែនត្រឹមតែមនុស្សដែលរស់នៅក្នុងជំនាន់នឹងទេប៉ុន្តែសម្រាប់មនុស្សនៅជំនាន់ក្រោយទៀតដែលគាត់នឹងកើតមក So it's like a gift that we all share together. គឺដូចជាកាដូដែលយើងទទួលបានដែលព្រះអង្គឲ្យសម្រាប់ពួកយើងទាំងអស់គ្នា So if my kids would get a present from their grandmother, both of them together, one gift.
បើសិនបើឥឡូវបើសិនបើកូនរបស់ខ្ញុំទទួលបានកាដូពីយាយរបស់គាត់កាដូមួយសម្រាប់កូនទាំងអស់គ្នា and one of my children would break it, ហើយប្រហែលជាកូនរបស់ខ្ញុំម្នាក់បានធ្វើឲ្យវាខូច my other child will go crazy. ហើយកូនរបស់ខ្ញុំមួយទៀតនឹងខឹងមែនទែន And with the right. ហើយនឹងគឺវា It's logical that the other child is angry. It's logical. Whatever. That's okay. I do it the other way. So it's the same with us. If we don't take care of the nature, ឥឡូវដូចយើងដែរបើសិនជាយើងគ្រប់គ្នាអត់គោរពទៅកាន់ធម្មជាតិ we are damaging or breaking a gift that God gave not only to us but also to other people who live. យើងបើសិនជាយើងអត់គោរពធម្មជាតិទេយើងក៏យើងនឹងបំផ្លាញ the gift បំផ្លាញនៅកាដូដែលព្រះជាម្ចាស់បានឲ្យមកកាន់យើងហើយយើងក៏បំផ្លាញកាដូនឹងដូចបំផ្លាញទៅកាន់អ្នកដទៃដែរដែលគាត់រស់នៅជាមួយយើងដែរ So it's not fair. គឺវាអត់ស្មើភាពទេ So we have to be really careful with the nature. គឺយើងត្រូវមានការប្រុងប្រយ័ត្នមែនទែនចំពោះធម្មជាតិហ្នឹង We should not throw the garbage. ពួកយើងមិនអាចបោះចោលសម្រាមពាសវាលពាសកាលទេ We should be kind to all the animals. យើងត្រូវតែចិត្តល្អទៅកាន់សត្វដែលនៅជុំវិញខ្លួនយើង We should not kill any animals if we don't have to. បើសិនជាយើងអត់ចាំបាច់ត្រូវការសម្លាប់វាទេកុំសម្លាប់វា Because God made it all. ពីព្រោះព្រះជាម្ចាស់បានបង្កើតសត្វទាំងអស់នឹងមក And he gave it to us to take care of it. ហើយព្រះអង្គឲ្យទំនួលខុសត្រូវមកកាន់យើងឲ្យយើងទទួលខុសត្រូវចំពោះសត្វទាំងអស់ហ្នឹង And we do take care of it because we love God and we love other people. យើងត្រូវតែថែរក្សាវាដោយសារយើងស្រឡាញ់ព្រះជាម្ចាស់ហើយព្រះជាម្ចាស់ស្រឡាញ់សត្វទាំងអស់ហ្នឹងដែរ So yes, we've come to an end. ឥឡូវនេះយើងដល់ទីបញ្ចប់ហើយ And you can see that one thing has been repeating itself since the beginning of the lesson. យើងអាចមើលឃើញចំណុចមួយដែលនិយាយម្ដងហើយម្ដងទៀត And it's that we live well in all these relationships because we love God and we love and value other people. ពួកយើងរស់នៅលើផែនដីហ្នឹងគឺត្រូវតែមានទំនាក់ទំនងល្អត្រូវតែមានទំនាក់ទំនងល្អទំនាក់ទំនងទាំង6ចំណុចដែលយើងបានចែកចាយពីខាងលើរហូតដល់ខាងក្រោមហ្នឹង So we have to teach our children humility. គឺយើងត្រូវតែបង្រៀនកូនរបស់យើង humility បង្រៀនកូនរបស់យើងពីការបន្ទាបខ្លួនចំពោះព្រះជាម្ចាស់និងអ្នកដទៃ Exactly. In front of God and in front of other people. នៅចំពោះព្រះនេតរបស់ព្រះជាម្ចាស់ហើយក៏ដូចជានៅចំពោះមុខអ្នកដទៃ So for homework, I would like you to go through all the 6 points that we were talking about. សម្រាប់កិច្ចការផ្ទះគឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនកលេចមើលទាំង6ចំណុច And think about each of the relationships and how your children or your family is living them. ហើយគិតពី6ចំណុចហ្នឹងតើកូនរបស់យើងឬក៏គ្រួសាររបស់យើងនៅត្រង់ចំណុចមួយណា And see, is there maybe a relationship where you miss humility? ឬក៏ត្រង់ទំនាក់ទំនងដែលយើង miss you don't have enough humility. ការបន្ទាបខ្លួន ឬក៏ចំណុចមួយដែលនិយាយអំពីការបន្ទាបខ្លួន Sorry That's okay. So we were talking about a relationship with authorities, with parents, with older people, with siblings, property and nature. យើងនិយាយពីទំនាក់ទំនងទាំង6ដែលនិយាយអំពីសិទ្ធិអំណាចទំនាក់ទំនងជាមួយឪពុកម្ដាយ siblings បងប្អូនបង្កើត older people មនុស្សចាស់ property ទ្រព្យសម្បត្តិ and nature ហើយនឹងធម្មជាតិ and you have to think about your family. How is your family living these relationships? ហើយចង់ឲ្យបងប្អូនទាំងអស់គ្នាគិតមើលថាទំនាក់ទំនងមួយណាដែលគ្រួសាររបស់យើងកំពុងតែនៅត្រង់ចំណុចមួយណា And in which of these relationships you have to teach your children more humility? គឺយើងត្រូវ
រាល់ចំណុចទាំងអស់ហ្នឹងប្រហែលជាមានចំណុចខ្លះដែលយើងត្រូវបង្រៀនទៅកាន់កូនរបស់យើងឲ្យគាត់ចេះបន្ទាបខ្លួន And you teach them to respect God and respect the people that we live with. ហើយបង្រៀនឲ្យគាត់មានការគោរពទៅកាន់ព្រះជាម្ចាស់ហើយគោរពទៅកាន់មនុស្សជុំវិញខ្លួនគាត់ Good. We are finishing this very long lesson. ឥឡូវនេះយើងបញ្ចប់មេរៀននេះហើយមេរៀននេះវែងមែនទែនថ្ងៃនេះ Thank you very much for listening. អរគុណច្រើនសម្រាប់ការស្ដាប់ And I look forward to share the next topic with you next time. ហើយពួកយើងពិតជាទន្ទឹងរង់ចាំសម្រាប់មេរៀនក្រោយ Goodbye. អរគុណលេហើយ